ជាការពិតប្រទេសជាច្រើនបានជួយជ្រោមជ្រែងក្នុងអំឡុងពេលនៃដំណើរការចរចាអស់ជិត4ឆ្នាំតែក៏មានប្រទេសខ្លះបានជួយយើងច្រើនជាងប្រទេសខ្លះទៀតដែរបារាំងនិងឥណ្ឌូនេស៊ីក្នុងឋានៈជាសហប្រធានសន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជាបានដើរតួនាទីដ៏សំខាន់ជាងគេដោយការចរចាភាគច្រើនប្រព្រឹត្តទៅនៅប្រទេសទាំងពីរនេះ យើងក៏បានភ្លេចទូនីតិរបស់អូស្ត្រាលីឡើយដែលបាននាំមកនូវគំនិតថ្មីស្ដីពីការប្រគល់ជូនអង្គការសហប្រជាជាតិនៅការគ្រប់គ្រងប្រទេសកម្ពុជាជាបណ្ដោះអាសន្នក្នុងដំណាក់កាលអន្តរកាលតាមរយៈសៀវភៅក្រហមបារាំងនិងជប៉ុនមានចំណុចដូចគ្នាត្រង់ថាជាមួយនឹងពិភាក្សាទីន ដល់ការស្វែងរកនៅកិច្ចព្រមព្រៀងគ្នារវាងភាគីពាក់ព័ន្ធនោះប្រទេសទាំងពីរបានបន្តជួយកម្ពុជានៅក្នុងការស្ដារសេដ្ឋកិច្ចសង្គមនិងគាំទ្រដល់កិច្ចខិតខំនានាក្នុងការអភិវឌ្ឍប្រទេសរហូតដល់សព្វថ្ងៃនេះប្រទេសថៃជាប់ភូមិផងរបងជាមួយនឹងយើងក៏បានរួមចំណែកដ៏សំខាន់ដែរ ទាំងក្នុងដំណើរការចរចាទាំងក្នុងប្រតិបត្តិការដ៏សម្បើមមួយរបស់អង្គការសហប្រជាជាតិក្នុងការធ្វើមាតុភូមិនិវត្តន៍ជនភៀសខ្លួនកម្ពុជាចំនួន370,000នាក់ពីទឹកដីថៃមកកម្ពុជាវិញ